ក្រូចឆ្មាឡែមហើយវាប្រភេទគីឡែមក្រូចឆ្មានេះបាត់ខ្មុំខ្មុំវត្តកាតង្កូវកន្លងក៏បើកការដែរកន្លងការក៏មានក្តាប់ក៏មានក្តាប់មានក្តាប់តូចក្តាប់ធំទៀតនេះតូចនេះធំដល់ចូលថ្មី